ខ្ញុំទទួលបានការអញ្ជើញមកកាន់កម្មវិធី Dealer Conference ប្រចាំឆ្នាំ2021របស់ CHCNAV Dealer Conference ដែលពុកម៉ែបងប្អូនយើងស្គាល់ថាជាដៃគូបើកបរដែលស្វ័យប្រវត្តិឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅក្នុងស្ថានភាព Primus Hotel ហើយកម្មវិធីនេះគឺគេធ្វើឡើងចាប់ពីថ្ងៃទី3ខែកុម្ភៈរហូតដល់ថ្ងៃទី7ខែកុម្ភៈអញ្ចឹងបងប្អូនទាំងអស់គ្នាប្រកាសជាចង់ដឹងថាតើកម្មវិធីនេះគឺគេធ្វើគេខ្លះខ្ញុំនឹងលម្អិតជូនបងប្អូនទាំងអស់គ្នានៅវីដេអូក៏ដូចជាថ្ងៃបន្តទៀតនៃកម្មវិធីចាប់ផ្ដើមអញ្ចឹងឥឡូវនេះគឺគេកំពុងតែរៀបចំទេហើយខ្ញុំមកទីនេះគឺអមដំណើរជាមួយនឹងកណនីយការនៃក្រុមហ៊ុន Harvest Center Cambodia ដើម្បីជាភ្ញៀវកិត្តិយសចូលរួមនៅក្នុងកម្មវិធី Dealer Conference ឆ្នាំ2026ចឹងចាំមើលទាំងអស់គ្នាទៅថាតើមានអីគេខ្លះនៅក្នុងហ្នឹងដើម្បីចែករំលែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាទៀតអូខេជួបគ្នានៅថ្ងៃ event ចាប់ផ្ដើម